អ្នកត្រូវទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបអំពីព័ត៌មានថ្មីមួយបែបពាន់តំណាងតារាសម្តែងដ៏ល្បីឈ្មោះបស់សម្ឡេងនៅក្នុងជួរ Hollywood គឺលោក Brad Pitt តាមរយៈជរួមផ្ដាល់កិច្ចសំភ ih ជាមួយទស្សនវ代 GQ នេះពេលថ្មីថ្មីនេះបានបង្ហើបដូចថារូបលោកកំពុងតែមានអាការនៃជំងឺដ៏ចម្លែកម្យ៉ាងដែលធ្វើឲ្យរូបលោកផ្ទាល់មានការផ្លេចផ្លៀងក៏ដូចជាមិនអាចចងចាំនៅបុគ្គលលក្ខណៈរបស់មនុស្សដែលជំងឺនេះត្រូវបានគេឲ្យឈ្មោះថាជំងឺផ្លេចមុខមនុស្ស លោកប្រេមភីដែលជាតារាសម្ដែងល្បីឈ្មោះក្នុងជួរ Hollywood ត្រូវបានគេស្គាល់ថាជាអតីតស្វាមីរបស់ Angelina Jolie នោះស្រាប់តែបង្កើប្រមអ្នកគំត្រោថាលោកកំពុងតែមានអាករណីជំងឺដរកម្រមួយយ៉ាងដែលធ្វើឲ្យរូបលោកផ្ទាល់មិនចង់ចាំមុខមនុស្សឡើយបើទោះបីជាអ្នកធ្លាប់ស្គាល់គ្នាពីមុនក៏ដោយដែលហៅថាជំងឺផ្លេចមុខមនុស្សនេះបាទតាមការជិះផ្សាយរបស់សារព័ត៌មាន US News ឡើងក្នុងពេលបដាល់បတ်សំភីជាមួយទស្សនាវដ្ដី GQ តារា Hollywood វ័យ58ឆ្នាំរូបនេះបាននិយាយថា លោកកថាលោកមានជំងឺមួយយ៉ាងឈ្មោះថាប្រូโซផានូស៊ីសដែលជាជំងឺសរសៃប្រសាទដល់កម្រោមួយធ្វើឲ្យវិបាកក្នុងការចងចាំមុខមនុស្សខណៈមិនតាន់បានធ្វើរោគវិនិច្ឆ័យផ្លូវការនោះលោកបាននិយាយថាខ្ញុំនៅណាម្នាក់ឈ្មោះខ្ញុំនោះទេខ្ញុំក៏ចង់ជួបមនុស្សម្នាក់ដូចគ្នាការនិយាយបែបនេះឆ្លើយតបទៅនឹងមូលហេតុដែលលោកស្នាក់នៅផ្ទះច្រើនមិនសូវចាញ់ក្រៅដោយមូលហេតុគឺមកពីជំងឺនេះ បញ្ហានេះត្រូវបានគេចាត់ទុកថាជាជំងឺដល់កម្រមួយខណៈអ្នកកើតជំងឺនេះត្រូវបានអ្នកជំនាញនិយាយថាអាចមានភាពលំបាកក្នុងការសម្គាល់បុគ្គលលក្ខណៈរបស់មនុស្សដោយជាអាយុ ភេទឬការបញ្ចេញទឹកមុខជាដើមងាកមកតារាសម្តែងប្រេនភីតបានដាច់ចិត្តទំលៃបែបនេះបន្តពីលោកជួបបញ្ហាពេលជួមក្នុងកម្មវិធីជប់លៀងនិងជប់ជុំមនុស្សថ្មីថ្មីដែលលោកមិនអាចចងចាំមុខមនុស្សបានឡើយហើយនេះគឺជាមូលហេតុចម្បងដែលលោកសម្រេចចិត្តស្នាក់នៅក្នុងផ្ទះមិនចូលរួមកម្មវិធីនានាព្រោះថាបើនរណាម្នាក់មិនដឹងនិងគិតថាលោកមិនគោរពគេជាដើម